នមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈដែលបាត់ធរតនតជាសវន្តិបីខ្ញុំបកណាសូមមស្ការថ្វាយបង្គំចំពោះប្រជុំបីនៃព្រះរតនត្រ័យមានព្រះពុទ្ធរតនៈព្រះធម្មរតនៈព្រះសង្ឃរតនៈដែលជារតនៈដ៏ប្រសើរថ្លៃថ្លាក្នុងលោកសព្វសព្វកាលទាំងពួងនឹងសូមនមស្ការថ្វាយបង្គំចំពោះព្រះមន្ត្រីសង្ឃទូទាំងព្រះរាជាណាចក្រកម្ពុជាទាំងមូលព្រះថេរានុថេរៈគ្រប់គ្រប់ព្រះអង្គទាំងដែលគង់នៅក្នុងវត្តប្រាង្គប្រាសាទតិរាមប្រាង្គឃុំបន្ទាយនាងស្រុកមង្គលបរិខាតបន្ទាយមានជ័យដោយថ្ងៃនេះខ្ញុំបកណាថ្មាភិបបានឱកាសអំពីសាច់ញាតិជាពិសេសគឺឪពុកម្ដាយបងប្អូនកូនចៅនៃសពដែលបានធ្វើបរណកាលអស់ណាយាកាលប្រហែលថ្ងៃ3ថ្ងៃទៅដោយសពដែលបានធ្វើបរណកាលហ្នឹងគឺនៅក្មេងដែរតែនៅក្មេងអាយុ22ឆ្នាំស្លាប់ហ្នឹងគឺស្លាប់ដោយធ្វើអត្តឃាតខ្លួនឯងទៅណាមូលហេតុអីបានធ្វើអត្តឃាតខ្លួនឯងញោមណាណាបើពីមិនចង់រស់នៅទៅណាឆ្លើយដល់ខ្លីបងដោយបនសពប្អូនប្រុសវីលីវ៉ាទៅវីលីវ៉ាហើយចឹងដោយនៅក្នុងថ្ងៃនេះអាមាភិបក៏សូមចម្រើនពរញាតិញោមប្រុសស្រីញោមអាចារ្យគណៈកម្មការពុទ្ធបរិស័ទប្រុសស្រីគ្រប់មជ្ឈដ្ឋានទាំងអស់ទាំងដែលបានជើញមកនៅក្នុងថ្ងៃនេះបានពរញាតិញោមនៅក្នុងសង្គម Facebook ដែលកំពុងតែទស្សនាការ Liveវីដេអូបន្តផ្ទាល់គឺមានអ្នកចូលមើលនឹងច្រើនទាំងក្នុងប្រទេសនិងក្រៅប្រទេសអ្នកកំពុងស្ដាប់តាម Facebook ច្រើនជាងញោមណាពូរាប់រយរាប់ពាន់អ្នកពូតែស្ដាប់ពធហើយប្រែនពូញាតិញោមគ្រប់គ្នាក្នុងក្រុម Facebookចឹងបនសពប្អូនប្រុសវីលីវ៉ាគឺបានធ្វើបរណកាលដោយធ្វើអត្តឃាតខ្លួនឯងហ្នឹង
អតិខិតខ្លួនឯងមានច្រើនណាញោមមានចងកមានយកកំបិតចាក់ខ្លួនឯងណាច្រើនមានណាលោតទៅលើស្ពានលាក់ទឹកណាច្រើនណាស់ណាតែហ្នឹងស្លាប់ដោយសារចងកអីហ្នឹងចងកចឹងគឺសោកស្ដាយណាស់ព្រោះចំពោះសាច់ញាតិបងប្អូនកូនចៅគឺសោកស្ដាយខ្លាំងមែនទែនដោយសារតែបាត់បង់មនុស្សជាទីស្រឡាញ់ណាមនុស្សធ្លាប់រស់នៅជាមួយណាមនុស្សជាទីស្រឡាញ់ចឹងអត់មានអ្នកណាគេហ្នឹងគឺណាកិច្ចផុតអំពីសេចក្តីស្លាប់បានទេអត់មានអ្នកណាកិច្ចផុតទេចឹងហើយរឿងសេចក្តីស្លាប់នេះវាក៏អត់មែនគិតថាតែមនុស្សចាស់តលតែចាស់បានស្លាប់នោះទេណាហើយរឿងធ្វើអត្តឃាតខ្លួនឯងហ្នឹងក៏ពិបាកនឹងណាដោះស្រាយដូចថាមនុស្សដែលអត់មានអ្វីដោះស្រាយបានអញ្ចឹងទៅគិតតែផ្លូវមួយគឺសេចក្តីស្លាប់ស្លាប់ហើយគឺអត់ខ្វល់ទៀតទេណារឿងច្រើនព្រោះសត្វលោកយើងបច្ចុប្បន្ននេះគឺកើតទុកខ្លាំងណាស់កើតទុករឿងណាម្ដាយឪពុកបំបីបំបាក់មិនឲ្យយកគ្នាស្ម័គ្រចិត្តចងកសម្រាប់ទាំងពីរនាក់ដោយសារតែមិនបានរៀបការជាមួយគ្នានឹងក៏មានណាណាក្មេងៗនឹងលឺលាន់ចឹងអាត្មាទេទៀតហ្នឹងហើយដល់ពេលយើងគិតថាជីវិតរបស់យើងម្នាក់ម្នាក់ហ្នឹងគឺវាមិនអាចឋិតទេវាមិនអាចនៅយូរអង្វែងឬក៏ថាមិនអាចនឹងដើម្បីកិច្ចផុតអំពីមកចូលរាជក៏អត់មានដែរណាមកចូលរាជគឺសេចក្តីស្លាប់អត់មានអ្នកណាកិច្ចផុតទេណាញាតិញោមស្ដាប់ឲ្យយល់ណាដាប់ពធមិនមែនស្ដាប់ដោយបង្ក្រប់កិច្ចទេស្ដាប់គឺយកការយល់ការស្ដាប់ដោយគោរពណាកាលណាយើងស្ដាប់ដោយគោរពវាកើតបញ្ញាកើតបញ្ញាបញ្ញាជាតិនេះយើងល្ងងដោយសារយើងខ្វះការស្ដាប់ធម៌ខ្វះបញ្ញាជាតិនេះខ្វះបញ្ញាមកពីយើងខ្វះការបំពេញជាពិសេសគឺការស្ដាប់ធម៌នឹងឯងណាដែលហៅថាសន្សំពូជសន្សំពូជថ្លង់ណាសន្សំពូជល្ងងសន្សំពូជគោទាំងហ្នឹងសន្សំពូជល្ងងសន្សំពូជគោហ្នឹងសុទ្ធតែធ្វើពីអតីត
អតីតជាតិមុននឹងធ្លាប់ស្ដាប់លោកទេសនាទៅខ្វាមគ្នាលេងអញ្ចឹងណាជាតិនេះទៅគោអញ្ចឹងទៅថ្លង់អញ្ចឹងទៅហ្នឹងហើយហើយអ្នកដែលពេលដែលលោកសំដែងធួអ្នកចាក់បាសប្រឡងលោកទេសនាជាតិណាណាថ្លង់500ជាតិគោ500ជាតិគោផងថ្លង់ផងដូចថាមានខ្ញុំមានហ្នឹងហើយលោកពុងទេសនាក្នុងសាលាឆាន់ងោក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 ហ្នឹងហើយអ្នកចាស់បាសគេទៅលេងកឋិនណោះគេទៅលេងបន់កឋិនហ្នឹងគេសប្បាយគេគេអត់ខ្វល់ចាស់បាសរំសប្បាយពេលខ្ញុំអាចារ្យគាត់ចេះតែមកប្រាប់ហើយអូនអើយស្ងាត់សិនទៅលោកទេសតែបន្តិចទេចោលហ្នឹងហើយប្រាប់គាត់បានមួយផ្លេតក្តិលមកទីទៅហ្នឹងហើយអានឹងរំខានលោកទេសនាជាតិណាណាថ្លង់500ជាតិជាមនុស្សថ្លង់ជាមនុស្សគោ500ជាតិហ្នឹងហើយអញ្ចឹងដោយឲ្យយើងគ្រប់គ្នាហ្នឹងគឺត្រូវមានការប្រឹងប្រែងសន្សំនៅបុណ្យហ្នឹងហើយញាតិញោមស្គាល់ពាក្យថាមិនទៀងទេស្គាល់ពាក្យមិនទៀងទេណាស្គាល់ទៀងដែរតែមិនទៀងទេស្គាល់ទេអ្នកខាងនេះអ្នកខាងត្រាងណាហ្នឹងហ่ะទៀងដែរតែមិនទៀងស្ដាប់ឲ្យយល់ទៀងដែរតែមិនទៀងទៀងដែរហ្នឹងគឺទៀងតានឹងស្លាប់ដល់ពេលមិនទៀងមិនដឹងថាយើងស្លាប់ពេលណាអត់មានដឹងទេណាដឹងមកពេលយើងមិនដឹងហ្នឹងឯងបានឲ្យយើងធ្វើសេចក្តីល្អឲ្យបានច្រើនណែហើយដោយសន្សំជាពិសេសការធ្វើទៀនការធ្វើបុណ្យឲ្យទៀនធ្វើបុណ្យរក្សាសិលនឹងឯងអ្វីដែលយើងគួរធ្វើក្នុងបច្ចុប្បន្ននេះបច្ចុប្បន្នពេលដែលយើងកើតជាមនុស្សណាពេលដែលយើងកើតជាមនុស្សយើងត្រូវធ្វើណាញាតិញោមមានឆ្ងល់ទេហេតុអីបានជាមនុស្សពេលដែលទៀបស្លាប់ណាមិនក៏កូនចៅចាំបាច់ហើយកាន់ធូបកាន់ទៀនមានឆ្ងល់ហ្នឹងហេតុអីបានជាចាំបាច់ឲ្យគាត់ហ្នឹងកាន់ធូបកាន់ទៀនពេលដែលគាត់ចិត្តស្លាប់ធ្លាប់មានទេមានចាស់ចាស់អីគាត់ចិត្តស្លាប់ចិត្តដៃខ្យល់ទៅឲ្យគាត់កាន់ធូបកាន់ទៀនស្ដាប់លោកសូត្រធម៌មានទេហ្នឹងហើយអាហ្នឹងសត្វតែជាអ្នកប្រាជ្ញបុរាណអ្នកប្រាជ្ញបុរាណគាត់ធ្វើអញ្ចឹងមកដើម្បីពន្យល់យើងថាពេលដែលយើងចិត្តស្លាប់យើងមើលឃើញអាទៀនធូបនោះនៅក្នុងដៃយើងយើងក៏នឹកដល់ព្រះរតនត្រ័យជាទីពឹងទីរលឹកព្រះពុទ្ធ
ព្រះធម៌ព្រះសង្ឃនៅឃើញហ្នឹងហើយឲ្យមុនលោកបសោធរទៀតឲ្យស្ដាប់ទៀតហ្នឹងហើយបណ្ដាយាយខ្លះគាត់កូនចៅខំមុនលោកឲ្យមកសោធរជាលោកអរបាយោមកទេឯងធ្វើអីហ៎មានទេមានជេរមែនហ្នឹងហើយអ្នកម្ដាយចូលវត្តហ្នឹងហើយជេរម្ដាយសោះមកម្ដាយធ្វើបន់ម្ដាយធ្វើទៀនសោះអត់ដាស់សោះណែតាំងយំយំខាងនេះយល់ច្រើនណែយល់ច្រើនព្រោះស្ដាប់វិទ្យុច្រើនណែអ្នកស្ដាប់វិទ្យុរាល់ថ្ងៃហ៎ស្ទើរតែមិនចង់យល់ធัวផងចោះតម្រុំនឹងអ្នកអត់សោះហ្មងអត់ស្ដាប់សោះហ្មងតើឲ្យយល់ពីណាអត់យល់ទេគេស្ដាប់ធัวគេអង្គុយនឹងរឹងស្ដាប់លោកងោកងោកងោកហ្នឹងហ៎គេអត់ងាយយល់គេអត់ងាយចាប់បានផងតម្រុំនឹងអ្នកអត់ស្ដាប់ធัวអញ្ចឹងយើងមានឱកាសថ្ងៃនេះយើងបានស្ដាប់លោកទេសនាមានឱកាសថ្ងៃនេះឯងណែក្រៅពីនឹងយើងធ្វើការងារស្រែចំការយើងព្រោះជាមុខរបររបស់យើងដោយសមាជីវោការចិញ្ចឹមជីវិតត្រឹមត្រូវមិនមានបោកប្រាស់អ្នកណាទេអញ្ចឹងកាលណាយើងធ្វើការងារល្អផលនឹងក៏រំពេញបានទៀតព្រោះយើងសុចរិតធ្វើការងារដោយសុចរិតមិនលួចគេមិនកេងប្រវាញ់គេអានេះគេឲ្យយើងធ្វើពេលដែលយើងរស់នៅពេលដែលយើងរស់នៅហើយញាតិញោមដែលកូនចៅមុនលោកមកសូត្រធម៌ឲ្យស្ដាប់នឹងគឺណាសំនាងណាពូបានស្ដាប់លោកទេសនាបានស្ដាប់លោកសូត្រធម៌ឲ្យស្ដាប់ណាសោធរទៅចេះជ្រះថ្លានឹកគុណព្រះរតនត្រ័យសបាយចិត្តហ្នឹងជួនកាលគាត់សបាយចិត្តគាត់យំណែកូនកូនដែលធ្វើឲ្យឪពុកម្ដាយយំស្រក់ទឹកភ្នែកយំមានច្រើនយ៉ាងយំកុំពិបាកថាតរូនសួរណាគេនឹងសួរអាត្មាណាបើទៅបើកូនកូនធ្វើឲ្យឪពុកម្ដាយយំហ្នឹងមានទោសដែរអត់មានទោសអត់ធ្វើឲ្យម៉ែឲ្យយំមានទោសអត់មានហ្នឹងហើយញោមធ្លាប់ធ្វើម៉ែឲ្យយំហ៎បានជាហ្នឹងតាមប៉ិតយំព្រោះពួកអីបើយំសបាយចិត្តសបាយដូចថាយំត្រេកអរឃើញកូននឹងធ្វើបនបច្ច័យ4ចម្រើនបជួនជូនទៅចេះឃើញកូននឹងជូនសម្លេចបំពាក់ខោអាវប្រកាសធ្វើបនធ្វើទៀនគាត់ត្រេកអរណាត្រេកអរដែលមានកូនល្អអញ្ចឹងណាត្រេកអរត្រេកអរត្រេកអររំភើបរំភើបយំស្រក់ទឹកភ្នែកមកហ្នឹងអាហ្នឹងមិនមានទោសទេព្រោះយំហ្នឹងដោយសារឃើញកូននឹងធ្វើណាហ្នឹងយំឃើញលុយតើសួរញោមហ្នឹងអញ្ចឹងដល់ពេលដែលគាត់យំព្រោះតែ
កូនធ្វើអាក្រក់ជេរគាត់ប្រមាថគាត់គ្រប់បែបយ៉ាងមិនគួរណាបង្កើតអញមកទេកើតមកកូនអ្នកក្រហ្នឹងជេរគាត់គ្រប់បែបយ៉ាងហើយវាយតបគាត់ទៀតអញ្ចឹងអាហ្នឹងឯងគឺមានទោសធ្វើឲ្យគាត់ស្រក់ទឹកភ្នែកមួយដំណក់គឺមានទោសខ្លាំងណាស់ណាមិនតន់ដល់អនន្តរយកម្មទេកុំចេះតថានោះនេះហ្នឹងអនន្តរយកម្មមាន5ទី1សម្រាប់មាតាទី2សម្រាប់បិតាពេតុឃាតមេតុឃាតហ្នឹងអាសម្រាប់ព្រះអរហន្តណាសម្រាប់ព្រះអរហន្តញាំងឈាមព្រះពុទ្ធឲ្យពុះពងតើញាំងឈាមព្រះអង្គណាដោយភិក្ខុទេវទត្តអញ្ចឹងភិក្ខុទេវទត្តរមែលថ្មពីលើភ្នំរមែលថ្មពីលើភ្នំបំណងចង់សម្លាប់ព្រះសម្មាសម្ពុទ្ធឡើងជាព្រះពុទ្ធភិក្ខុទេវទត្តបងធំសម័យព្រះបងធំសម័យព្រះភិក្ខុទេវទត្តរមែលថ្មធ្លាក់ចុះមកពីលើភ្នំបំណងនឹងសម្លាប់ព្រះធ្លាក់មកត្រូវព្រះអង្គឈាមជើងឈាមអីណានឹងញ៉ាំងឈាមព្រះអង្គឲ្យចេញមកក្រាហ្នឹងអត់តាន់មិនដល់ឋានៈសក្ដិទេគ្រាន់តែថាបែកតិញតួអញ្ចឹងថាចង់មកសុំទោសព្រះអង្គត្រូវធរណីស្រូបណាធរណីស្រូបនេះភិក្ខុទេវទត្តហើយទី5សង្ឃភេតៈសង្ឃភេតៈញ៉ាំងសងឲ្យបែកបាក់សាមគ្គីគ្នាអានឹងអនន្តរយកម្ម5យ៉ាងណែអញ្ចឹងអ្នកសម្រាប់មេដាសម្រាប់បៃតាគឺមានទោសដល់អនន្តរយកម្មមិនងាយបានកើតមកជាមនុស្សទេអត់ងាយទេនឹងអញ្ចឹងហើយបានជាយើងគ្រប់គ្នានេះណាកុំធ្វើឲ្យឪពុកម្ដាយនឹងពិបាកចិត្តធ្វើឲ្យឪពុកម្ដាយពិបាកចិត្តកាលណាគាត់ស្លាប់ទៅយើងសុំខមាទោសគាត់ក៏អត់រួចខ្លួនដែរអត់រួចទេណាអត់រួចខ្លួនធ្លាប់អ្វីតបគាត់អានឹងអត់កើតទេឬក៏ថាធ្លាប់ណាចង់សម្លាប់គាត់ណាមិនស្លាប់អញ្ចឹងណាខមាទោសអត់បានទេមិនរួចតែបើបោះពាក្យសម្ដីជេរឬក៏ប្រមាថគាត់អីណាអានឹងគឺអាចខមាទោសបានណងខមាទោសសូមឲ្យម៉ែនឹងឪនឹងលើកលែងទោសឲ្យកូនផងព្រោះកាលម៉ែរស់នៅឪរស់នៅកូនធ្លាប់ធ្វើអញ្ចេះមួយអញ្ចោះមួយអញ្ចឹងសូមខមាទោសគាត់ទៅណានឹងអាចរួចផុតពីទោសបានណាអញ្ចឹងដោយពេលដែលយើងដឹងថាម៉ែឪមានគុណអញ្ចឹងហើយយើងអត់មានខ្វល់ថាត្រូវពិបាកមិនមិនគឺអត់ទេអ្នកដឹងគុណគឺស្រួលចេះបីបាច់ចេះថារសាគាត់
ពេលគាត់រស់នៅណាចឹងប្រាប់អ្នករស់នៅណាកុំធ្វើអត្តឃាតខ្លួនឯងព្រោះអភ័ព្វនឹងអភ័ព្វណាស់ណានេះប្រាប់អ្នករស់នៅណាដូចញោមម្នាក់ហ្នឹងគាត់ចងកនឹងធៀងចេកដូចជាធៀងចេកណាញោមងាប់ដែរណោះហ្នឹងអាដូចជាការឆ្នាំ2004ណា2004ចងកនឹងធៀងចេកហើយអាត្មាទៅទេសនាដែរណាធៀងចេកអាចេកដើមចេកតូចតូចទៀបទៀបហ្នឹងគាត់ចេះចងបានងាប់ណោះហ្នឹងអាមែនតែតានេះតាញោមគាត់អាយុប្រហែលជា70ហើយតែ70ហើយមិនទៅត្រូវទៅគិតអត់មានប្របាក់ចិត្តអីហ្នឹងបើតាមលើគាត់គេនិយាយថាចាថាគាត់នឹងទៅបាយទឹកបាយសំណាបគាត់បាយសំណាបមួយថ្ងៃវោះល្ងាចត្រឡប់មកផ្ទះវិញប្រពន្ធមិនដាំបាយឲ្យហូបនៅខាងអាហ្នឹងត្រឡប់មកផ្ទះវិញប្រពន្ធមិនដាំបាយឲ្យហូបដារូដើមជែកខាងក្រោយផ្ទះហ្នឹងហើយលោកនេះតែបនខ្មោចសើចទៀតហ្នឹងហើយវាតប់មិនបានណាខ្ញុំគាត់ដើររោគាត់យកអាខ្សែគោចងគោអញ្ចឹងណាណាចងកនឹងធៀងជែកអាថ្មនេះធៀងជែកតន់ទេថ្មចេះតែឆ្ងល់ទេចងកចេះបានងើបស្រួលម្លេះនោះតែមកឆ្ងល់អានេះគឺមនុស្សយើងតែអស់កម្មហើយត្រូវងាប់ហើយត្រូវស្លាប់ហើយបងមរណៈមាន2ក៏មានមាន3ក៏មានមាន4ក៏មានមរណៈស្លាប់ព្រោះធ្វើអត្តឃាតអត្តឃាតខ្លួនឯងក៏មរណៈស្លាប់ស្លាប់ព្រោះគេសម្លាប់ហ្នឹងហើយស្លាប់ព្រោះកម្មមកផ្ដាច់បងជីវិតត្រូវអស់កម្មហើយហ្នឹងហើយញោមខ្លះក៏អត់មានឈឺអីទេស្លាប់ទៅរលូនទៅដេកដេកក្នុងមុខងាប់បាត់អត់មានដឹងខ្លួននេះនិយាយអាត្មាបងនិយាយអាត្មាអាយុចិត្តជាងអត់មានដឹងថាគាត់ឈឺអីទេនិយាយស្អែកថ្ងៃនេះនិយាយជាមួយគាត់និយាយអាត្មាហ្នឹងព្រឹកឡើងគាត់ខូចបាត់ស្លាប់បាត់ពូនិយាយវាស្រួលយ៉ាងណាទេពូតែអត់មែនធ្វើអត្តឃាតខ្លួនឯងទេហ្នឹងណាហើយមនុស្សយើងកាលណាមានអាយុលើសពី74 75ហើយអានឹងគឺហៅថាមនុស្សមានបុណ្យខ្ពស់មនុស្សមានបុណ្យខ្ពស់ញោមញោមអង្គុយមុខអាត្មាសាប់8ហើយបងបនច្រើនហ្នឹងអាសាប់78ហ៎មានអត់មាន8ទេចាញ់អាត្មាអាត្មា88ដឹងអាណាតាតាខាងនោះបានមាន8ណាយើងញាតញោមណា
ឲ្យស្គាល់ពាក្យថាមិនទៀងមិនទៀងគឺមិនដឹងថាយើងស្លាប់នៅពេលណាស្អែកឬខាន់ស្អែកឬឆ្នាំក្រោយយើងអត់ដឹងទេទ្រព្យសម្បត្តិមិនអាចវិស្ពាយទៅជាមួយបានទេណាក្មេងៗស្ងាត់បន្តិចស្ដាប់ធម៌បានប៉ុនណាហ្នឹងស្ដាប់ធម៌យោបញ្ញាយោប៉ុនញាតិញោមមួយទៀតឆ្ងល់ថាហេតុអីបានជាគេចំបាច់ដាក់កាក់នឹងក្នុងមាត់ក្នុងមាត់ខ្មោចមានឆ្ងល់ទេហ្នឹងអានឹងអ្នកប្រាជ្ញបុរាណយើងណាបើយើងនិយាយតាមធោនិយាយតាមធោគឺមនុស្សយើងពេលរស់នៅអាចចាយទ្រព្យសម្បត្តិបានចាយមិនចាយទៅតែស្លាប់ទៅមិនអាចយកទ្រព្យសម្បត្តិទៅជាមួយបានទេនេះក៏ឲ្យយើងពិចារណាថាថ្មនិយាយរឿងប៉ិតម្នាក់ទៀតគាត់ខំធ្វើការងារតាំងពីគាត់អាយុ20ឆ្នាំរហូតដល់55ឆ្នាំគាត់នៅតែស្រែនៅតែដប់ប្រៃទេមិនសំលុយដាក់ហិបដាក់តនេគាសួរថាតើគាត់នឹងបានធ្វើបន់ខ្លះទេអត់សោះហ្មងបើថាលោកមិនបាននៅផ្ទះគាត់ស្បត់បដាក់បាទលោកជេរលោកទៀតអ្នកតងនេះមកបិណ្ឌបាទហើយហ្នឹងហើយចឹងលោកក៏ទៅវិញទៅហ្នឹងហើយទៅវិញទៅខ្មាស់ញោមគេមិនដាក់បាយឲ្យយើងមកពីគេមិនជ្រះថ្លាណាញាតញោមណែគេមិនជ្រះថ្លាអ្នកខ្វាក់ភ្នែកហ្នឹងសត្វតែមកពីកម្មហើយឃើញលោកដើរបិណ្ឌបាតាមមុខផ្ទះអីធ្វើជាមិនឃើញជាមិនដឹងហ្នឹងខ្វាក់ភ្នែកចេតនាណាគឺត្រូវងងឹតភ្នែកមើលអត់ឃើញណាដល់ពេលគាត់ស្លាប់បាត់ដល់ពេលគាត់ស្លាប់បាត់សាច់ញាតិគាត់ធ្វើបន់ឲ្យគាត់ត្រឹមត្រូវហើយមុននឹងគាត់ស្លាប់ទៀតណាគាត់ផ្ដាំកូនចៅគាត់ថាមិនបាច់មុនលោកមកបន់អញទេហ្នឹងអីដែលវាចិត្តដាច់ខ្យល់នៅតែនឹកឃើញអញ្ចឹងទៀតណាស្អប់តាហ្នឹងអាស្ដាប់ធម៌អ្នកមិនទាន់ចេះស្ដាប់ប្រៀបដូចជាបុគ្គលបរិភពនៅអំពៅពីខាងចុងសាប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 អ្នកអត់ចេះស្ដាប់ធម៌មិនដឹងលោកនិយាយអីអញឮតែងឹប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 ហ្នឹងសាបយើងបរិភពអំពៅបរិភពពីខាងចុងវាសាបអញ្ចឹងឯងតែយូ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 ដល់គល់វាផ្អែមផ្អែមហ្នឹងហើយយ៉ាងណាមិញធម៌ដូចគ្នាដែរយើងអត់យល់ថាស្អីគេទៀនស្អីគេសិលអត់យល់ទេដល់ពេលស្ដាប់យូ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 ទៅអូអញ្ចឹងតើណាហ្នឹងចាប់ផ្ដើមជ្រះថ្លានឹងបនហើយសម័យព្រះមានបុរសម្នាក់ឪពុកម្ដាយហៅមកអប់រំរាល់ថ្ងៃកូនណាពេលអត់ពីឪពុកម្ដាយទៅចូលកូនធ្វើបន
ទៅវត្តទៅវាផងដល់ពេលកូននឹងគេឆ្លើយថាមិនទេគេតបឲ្យពួកគេវិញណាណាពួកឯងខ្ញុំបើសិនជាឲ្យខ្ញុំទៅនិយាយជាមួយលោកវាកាំងមាត់ខ្ញុំមាត់ខ្ញុំនេះវាសឹមចង់និយាយមួយលោកទេខ្ជិលអាត្មាឆ្ងល់ដែរដឹងថាមាត់នោះតម្លៃប្រមាណនឹងទិញយោសម័យហ្នឹងសម័យព្រះណែហើយគេថាបើខ្ញុំទៅវត្តខ្ញុំត្រូវថ្វាយបង្គំលោកហើយបើខ្ញុំថ្វាយបង្គំលោកខោឲ្យខ្ញុំវាប្រឡាក់ដីណែគេជឿគិតអញ្ចឹងអញ្ចឹងខ្ញុំមិនទៅទេអោឪពុកម្ដាយអប់រំអញ្ចឹងរាល់ថ្ងៃរហូតដល់គាត់ស្លាប់ចោលហើយដែរញោមធ្លាប់ស្ដាប់ហ្នឹងមកនិយាយតាមប៉ុស្តិ៍រាល់ថ្ងៃអ្នកដឹងបានដឹងអ្នកស្ដាប់ធေါ်តាមប៉ុស្តិ៍ហ្នឹងដល់ពេលដែលឪពុកម្ដាយស្លាប់ចោលទៅក៏អត់យល់អីសោះនៅតែម្នាក់ឯងហើយទ្រព្យសម្បត្តិកកកជាកូនសថៃទ្រព្យសម្បត្តិច្រើនណាស់ណែអញ្ចឹងដល់ពេលដែលមុននឹងគាត់ស្លាប់ឪពុកម្ដាយឲ្យថ្វាយបង្គំថ្វាយបង្គំទឹះ6ហ្នឹងណាលេចកើតជើងត្បូងក្រោមលើណាទឹះ6យ៉ាងចាថ្វាយបង្គំទៅអត់មានដឹងអីទេចាថ្វាយទៅហ្នឹងណាបានព្រះសម្មាសម្ពុទ្ធឃើញអាកប្បកិរិយានៃការថ្វាយបង្គំនឹងវាឆ្កោងពេកចាស់ហេតុអីបានតែឆ្កួតទៅថ្វាយបង្គំកណ្ដាលវិលត្រូវទឹកភ្លៀងហើយថ្វាយបង្គំលិចផងជើងផងត្បូងផងកើតផងអីឆ្ងល់ទៅព្រះសម្មាសម្ពុទ្ធបង្ហាញតើអ្នកកំពុងថ្វាយបង្គំនេះដឹងថ្វាយដើម្បីអីទេខ្ញុំអត់ដឹងទេចាថ្វាយទៅអត់ដឹងនឹងស្ដាប់ធំខ្ញុំអត់ដឹងចេះស្ដាប់ទៅគេស្ដាប់ដែរដឹងថាស្ដាប់ធ្វើអីណែហ្នឹងអានិសងស្ដាប់ធម៌ជាតិណាណាមានបញ្ញាច្រើនគ្រប់ជាតិអានិសងស្ដាប់ធម៌ណែអញ្ចឹងតើក៏ព្រះអង្គបញ្យល់ថាឪពុកម្ដាយទើសអញ្ចេះទើសអញ្ចោះទីចិត្តទៅក៏យល់ទៅស្ដាប់ធម៌ព្រះអង្គចប់បានសម្រេចជាសោតាបត្តិផលនេះគឺពីមុនមិនជ្រះថ្លាជាមួយលោកទេអញ្ចឹងអាមុននឹងងឹបហើយឆ្លៀតថាបើអញងឹបទៅមិនបាច់មុនព្រោះអស់លោកនោះមកសូត្រមុនអញទេមកបន់អញទេហើយវាបន្ទោសជាមួយនឹងប្រពុតពធប្រសងមានអីណាពូគាត់សោយទុក្ខរងទុក្ខវេទនាអញ្ចឹងទៅណាអ្នកដែលមិនមានអីសោះជាទីប៉ឹងគេថាអត់មានបន់ស្ពាយទៅអត់មានបនស្ពាយអត់មានសិលណាអត់មានសិលស្បៀងអីនឹងអត់មានទាំងអស់អញ្ចឹងវាដើរទៅវាឯកោវាតធ្លាក់ជ្រោះណាពេលដែលស្លាប់ទៅនេះមនុស្សខ្វះបនណាអញ្ចឹងអាត្មាក៏ចូលរួមរំលែកទុកដល់ក្រៀមក្រំមួយនេះដែរព្រោះជីវិតសត្វលោកវាអត់ឋិតថេរទេមិនដឹងថាស្លាប់នៅពេលណាហើយយើងក៏មិនចង់ឲ្យបាត់បង់ដែរស្ដាយធ្លាប់ហូបបាយជាមួយគ្នាហ្នឹងហើយស្ដាយធ្លាប់រស់នៅជាមួយគ្នាស្ដាយណាស់ណាញោម
ណាដល់ពេលមួយទៀតអានេះគេហៅថាគេដាក់កាក់ក្នុងមាត់ខ្មោចគឺចង់ឲ្យយើងនឹងឲ្យយល់ថាទ្រព្យសម្បត្តិមិនអាចទៅជាប់ជាមួយយើងបានទេទ្រព្យសម្បត្តិណាដោយយើងមានផ្ទះវិឡានៅមង្គលបរិយស្លាប់ទៅមិនអាចយកផ្ទះនោះទៅដាក់នៅកំពង់ចាមឬក៏ភ្នំពេញបានទេអត់ជាប់តាមមួយមកវិញខ្លួនទៅទេស្រាតរណូលពេលយើងកើតមកទៅវិញក៏ទៅទៅទេអត់មានអីទៅជាប់ជាមួយទេណាអត់មានអីទេមានតែពីរយ៉ាងតែប៉ុណ្ណោះដែលដើរតាមជាមួយយើងពេលយើងស្លាប់ទៅពីរយ៉ាងស្អីគេញោមញាតិញោមដែលមិនទាន់ដឹងថាណាបន់យ៉ាងម៉េចអីយ៉ាងម៉េចណាអ្នកស្លាប់មានតែពីរទេដែលដើរតាមជាមួយបន់ហើយនឹងបាបណាបន់នឹងបាបបើពេលដែលរស់នៅមិនបានធ្វើបន់អានឹងបាបដើរតាមហើយដើរតាមណានេះគឺគ្រាន់ថាចង់បញ្ជាក់ថាបន់ក្នុងថ្ងៃនេះគឺណាជាបន់ដែលយើងគួរសង្វេគទាំងអស់គ្នាដើម្បីកើតនៅណាធម្មសង្វេគឬក៏មរណៈនុសតិពិចារណានៅសក្តិស្លាប់អាត្មាអញគង់តែស្លាប់ដូចជាសាកសពដែលនៅក្នុងមឈូសគង់តែស្លាប់ពិចារណាអញ្ចឹងណាពុទ្ធានុសតិធម្មានុសតិសង្ឃានុសតិពិចារណារឿយរឿយនៅគុណព្រះរតនត្រ័យជាទីពឹងទីរលឹកស្មារតីជីវិតឧបាសកបាសិកាគាត់ជាអ្នកដែលថ្វាយខ្លួនចំពោះព្រះរតនត្រ័យទេយុទេយកាញោមញោមដែលមិនទាន់កាន់សិលឈ្មោះថាទេយុទេយកាអ្នកមិនទាន់កាន់សិលអ្នកមិនទាន់ថ្វាយខ្លួនសមាទានសិលឈ្មោះថាទេយុទេយកាអញ្ចឹងទេយុទេយកាគេធ្វើបន់ដែរតែគេមិនទាន់ថ្វាយខ្លួនទេដែរបើតន់ណាណែនេះគេបានបន់ជាទីពឹងនឹងឯងបូហើយរឿងបន់ឆេបណៈកិច្ចបន់សពអីនឹងញាតិញោមក៏បៃដឹងច្រើនដែររឿងកិច្ចដែលគួរធ្វើក្នុងកម្មវិធីបន់ឆេបណៈកិច្ចណាកិច្ចដែលគួរធ្វើមាន4យ៉ាងកិច្ចឆេបណៈកិច្ចណាកិច្ចក្នុងបន់សពទី1គឺយើងបូជាដោយព្រះអគីព្រះពុទ្ធសាសនាយើងក៏បរិស័ទបូជាសពព្រះអង្គដែរដោយព្រះអគីណានឹងកិច្ចក្នុងពុទ្ធសាសនាហើយញាតិញោមសពហ្នឹងយកទៅបូជាព្រះអគីឬយកទៅដុតឬក៏យកទៅកប់ឬយកទៅណាបោះចោលណាពិធីមាន4យ៉ាងដែលយើងធ្វើបូជាព្រះអគីហើយនឹងកប់ទុកក្នុងធរណីណាហើយនឹងបោះចោលមានណាគេហ៊ានយកញាតិខ្លួនឯងទៅបោះចោលសម័យឥឡូវស្រឡាញ់ចង់ងាប់ហើយបោះចោលឲ្យសັດស៊ីអត់មានទេណាសម័យមុនមានណាចាស់ចាស់អីក៏គាត់កាត់តន់ដែរធ្លាប់យកទៅកប់ចោលឬអីដែរបងដល់ពេលកប់ចោលអញ្ចឹងទៅវាអាណាថាខ្មោច
្មោចអាណាថាដើរលួងបំលាយគេណាធ្លាប់លឺឯងលបីខ្មោចលួងឯងតែជឿថាមានខ្មោចដែរញោមញោមយាយយាយតាតាញោមខ្លះនឹងអាយុ8ដល់នៅតែខ្លាចខ្មោចទៀតអឺតកោណា8ហើយហ្នឹងហ្នឹងណាវិញ្ញាណចាស់ស្លាប់បាត់បង់ហើយវិញ្ញាណថ្មីត្រូវតែបដិសន្ធិនៅកន្លែងផ្សេងកើតជាមនុស្សទេវតាឬក៏អបាយភូមិ4អត់ដឹងថាគេទៅកើតទីណាតែយើងមើលស្ថានភាពជាក់ស្ដែងដែលគេធ្វើក្នុងបច្ចុប្បន្ននេះតើបុគ្គលនឹងធ្លាប់ធ្វើអីខ្លះធ្លាប់ធ្វើបន់ទេធ្លាប់យកបាយទៅវត្តទេបើអត់ធ្លាប់យើងអាចសន្និដ្ឋានបានខ្លះខ្លះថាប្រកបជាកើតក្នុងកំណត់អបាយភូមិហើយប្រកបជាកើតដែរបងដោយដល់ពេលដែលយើងពេលដែលយើងគិតថាញាតិរបស់យើងស្លាប់យើងត្រូវតែបូជាវិសាសំហើយណាមួយយើងជាអ្នកកាន់នៅពុទ្ធសាសនាទៀតផងណាជាបណកិច្ចគឺកន្លែងដែលកំតិចកន្លែងដែលកំឡោចកំតិចដុតណាបាត់ខ្មោចណាជាបណឋានកន្លែងទីបូជានឹងបច្ឆាបច្ឆាចេះហៅហ្នឹងញោមបច្ឆាហ្នឹងមែនមច្ឆាទេមច្ឆាទីកន្លែងមានត្រីដុតត្រីណាតើមើលកន្លែងខ្មោចមកមើលត្រីសិនណាកន្លែងដុតត្រីមច្ឆាហ្នឹងយើងហៅបច្ឆាណាជាកន្លែងដែលបូជាសត្វមនុស្សហ្នឹងហើយអញ្ចឹងហើយកន្លែងខ្លះគេកប់គេកប់កប់ក្នុងវត្តគេយកសាច់ញាតិគេទៅកប់ក្នុងវត្តដល់ពេលកប់ទៅវាអស់ដីអ្នកចំនួនក្រោយអត់មានដីកប់ទៀតទេណាចឹងបានយើងយល់ថាមានតែដុតទេដែលស័ក្តិសមផងហើយយើងទុកធាតឆ្អឹងនឹងទៅធ្វើបន់បន់ខួបណាបន់តេខានានុបទានចឹងយើងធ្វើបន់ឲ្យគាត់ឧទ្ទិសជូនគាត់គាត់បានទទួលផលបន់ពីយើងគាត់ក៏ងាកបែរក្រោយមកឲ្យពោដល់យើងហើយពោដល់កូនចៅសូមឲ្យរោស៊ីមានបានគ្រប់បែបយ៉ាងទាំងអស់ព្រោះថាយើងបានធ្វើបន់ជូនគាត់ឧទ្ទិសជូនគាត់ណាកន្លែងខ្លះទៀតយកសាកសពទៅបោះចោលតាមទីស្មោសានពួកសត្វនឹងស៊ីមកស៊ីខ្ទេចខ្ទីហ្នឹងហើយនឹងទៅបណ្ដែតាមស្ទឹងទន្លេកុងគីដោយគេយល់ថាស្ទឹងនឹងស័ក្តិសិទ្ធវាហូរចេញមកអំពីណាហ្នឹងហើយនាងកុងគីឬក៏ថាដោយសារតែបានអំពីព្រះឥសូរព្រះអីហ្នឹងគេយល់ថាអាចបណ្ដែតស័ក្តិសមនឹងទៅកាន់ឋានសួគ៌បានអានឹងតាមលទ្ធិសាសនាផ្សេងនៅប្រទេសគេផ្សេងហ្នឹងឥណ្ឌានៅគេធ្វើទៅឥណ្ឌានៅគេធ្វើទៀតគេធ្វើប៉ុន្តែស្ទឹងហ្នឹងគេជប់ឲ្យ
ឲ្យបោះហើយបច្ចុប្បន្ននេះគេជប់ឲ្យបោះហើយរដ្ឋាភិបាលឥណ្ឌាគេហាមហើយបច្ចុប្បន្ននេះតែគេកែប្រែហើយពីព្រោះវាស្មោកគ្រោកពេកវាស្អុយបណ្ដែតទៅសាក់សពរាប់ម៉ឺនដែលតាមទឹកនឹងរាប់ម៉ឺននេះណាបណ្ដែតតង្កោរុករវេរវើរវើយកក្បោយបានទៅដងផឹកដងផឹកគេជឿហ៎គេជឿថាទឹកនឹងស័ក្តិសិទ្ធគេជឿអញ្ចឹងស័ក្តិសិទ្ធណាស់បើផឹកមកគឺទៅវាបានបន់អញ្ចឹងទៅវាអស់កលេសអញ្ចឹងទៅណាអស់កលេសគេជឿអញ្ចឹងទៅគេដងផឹកហើយគេផឹកហើយគេជប់ទឹកមាត់ទៀតស្គាល់ពាក្យឆ្ងាញ់ហ៎បរិភពអីមួយឆ្ងាញ់ជប់ណាអានឹងគេផឹកអាទឹកស្ទឹងដែលមានស័ក្តិសពលលួយស្អុយពេញនឹងគេផឹកជុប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 ហ្នឹងឆ្ងាញ់ណាស់ហ្នឹងអាហ្នឹង5ហ្នឹងអញ្ចឹង5ម៉ានទីទៀតមើលសិនទៅហ្នឹង8នាទីទៀតចាប់ហ្នឹងអានេះគឺកិច្ចដែលយើងគួរធ្វើយើងធ្វើតាមព្រះបរមសាស្តាយើងណាបរមគ្រូនៃយើងណាកុំកប់ហ្នឹងញោមកុំកប់កុំបោះចោលណាវាអស់ដីទៅហើយបងដីយើងតូចថងបើកប់ទៀតនឹងអស់ដីតាហ្នឹងហើយយើងអត់មានកប់ទេណាថាតែបូជាទាំងអស់ហ្នឹងហើយញាតិញោមមានឆ្ងល់ថាហេតុអីបានជាណាមនុស្សយើងនឹងចាំណាចាំបាច់ដោយថាជួនកាលពេលដែលរស់នៅណាក្នុងបច្ចុប្បន្ននេះមិនចាំបាច់ឲ្យយើងនឹងទៅធ្វើទៀនធ្វើសិលតែសិតតែយើងវាត្រូវគួរយល់ដែរណារឿងហ្នឹងណាមនុស្សយើងវាអត់មានអីជាទីពឹងវាមានតែនឹងឯងជាទីពឹងរបស់យើងមាសប្រាក់មិនមែនទីពឹងយើងទេប៉ុន្តែយើងចាយធ្វើបន់ពេលយើងរស់នៅទៅទ្រព្យសម្បត្តិណាញោមទ្រព្យសម្បត្តិចោវាអាចលួចបានភ្លើងវាអាចឆេះខ្ទេចខ្ទីអស់បានតែបន់ចោលួចអត់បានទេបន់ណាសក្តីល្អចោលួចអត់បានទេណាដូចប្តីប្រពន្ធពីរនាក់គាត់រស់នៅជាមួយគ្នាយូរមែនទែនស្រឡាញ់គ្នាតាំងពីក្មេងរស់នៅជាមួយគ្នាហើយស្បត់ថាបើខ្ញុំស្លាប់មុនប្រពន្ធណាប្រពន្ធគេនិយាយថាបើខ្ញុំស្លាប់មុនណាបងឯងនឹងយកខ្ញុំទៅកប់ហើយយកមាសប្រាក់ទៅកប់ផងយកមាសប្រាក់ទៅដុតបើបងឯងយកខ្ញុំទៅដុតឲ្យអាមាសប្រាក់ទាំងប៉ុន្មានហ្នឹងឲ្យយកទៅដុតដែរដើម្បីឲ្យមាសប្រាក់ហ្នឹងទៅតាមខ្ញុំនេះអញ្ចឹងណាដៃប្រពន្ធគេណាដល់ពេលប្តីគេថាប្រពន្ធសុំប្រពន្ធវិញឥឡូវបើបងងប់មុនណាអូនឯងកុំភ្លេចយកបងទៅកប់ហើយយកមាសប្រាក់ហ្នឹងកប់ដែរអានេះដុតដុតដែរណាដុតនេះចាស់មានអ្នកដណ្ដើមគ្នាងប់ដែរណោះអ្នកខាងនេះមានអ្នកដណ្ដើមគ្នាងប់ដែរយាយមិនកាលតានៅរស់មានដណ្ដើមយាយឯងងប់ទេអត់មានទេហ្នឹងអាពាក្យងប់ពាក្យស្លាប់យើងហៅបានពាក្យងប់ពាក្យស្លាប់អនិច្ចកម្មអនិច្ចធម្មមរណៈអីចឹងទៅណា
សោយវិលាល័យណាយើងអាចប្រើតាមសัพท์នីមួយនីមួយបានណាសុគត់សោយទីបង្គត់ណានឹងតែយើងអនិច្ចកម្មអនិច្ចធម្មងាប់មិនប្រើពាក្យខូចទេអត់ប្រើពាក្យយាយនោះខូចអត់ឲ្យប្រើទេវាអត់ត្រូវក្នុងសัพท์ដែលគេគួរប្រើតាវចនៈអីហ្នឹងអត់ត្រូវនឹងខូចហ្នឹងជួសជុលបានណាខូចហ្នឹងហើយពូអញ្ចឹងដល់ពេលយើងត្រូវដឹងអញ្ចឹងទៅដល់ពេលប្តីប្រពន្ធគេដល់ពេលស្លាប់មុនណាប្តីគេស្លាប់មុនណាខ្ញុំស្លាប់មុនប្រពន្ធហ្នឹងយកទ្រព្យហ្នឹងទៅដុតដែរដុតជាមួយប្តីខ្ទេចអស់លេងខ្ទេចអស់នឹងហ្នឹងអស់មានអីទៅតាមហ្នឹងអញ្ចឹងបានឲ្យយើងពិចារណាថាទ្រព្យសម្បត្តិមិនអាចទៅតាមជាមួយយើងបានទេហើយមានគេបោះចោលតាមទីស្មោះសានមានគេហ្នឹងហើយហើយមានដោយថាគេប្រាជ្ញលាចមានគេបំពោះមុខភ្លើងមានអ្នកបោះមុខភ្លើងទេហ្នឹងហើយឈាបនកិច្ចត្រូវតែមានឈាបនកិច្ចពំពោះមុខភ្លើងប្រាជ្ញលាចមានអ្នកប្រាជ្ញលាចណាហើយមានតាំងពីសណ្ដងស្បោភ្លៀងមាននេះមានទេសណ្ដងស្បោភ្លៀងមានហ្នឹងហើយភ្ជាប់ជាមួយនឹងមឈូសហើយមកចងច្បាត់ជុំវិញក្បាលអ្នកដែលត្រូវបោះមុខភ្លើងសតន័យឲ្យយើងពិចារណាទាំងអស់ណាហេតុអីបានជាគេដុតខ្មោចមិនក៏គេមិនដុតផ្ងាតែបានដុតខ្មោចផ្កាប់មានឆ្ងល់ទេមិនក៏ចាំបាច់ដុតខ្មោចផ្ងាផ្កាប់ដែលឃើញដុតដែលបានមើលដុតខ្មោចទេដុតខ្មោចផ្កាប់ឬក៏ផ្ងាឡូវផ្កាប់ទាំងអស់ណាបានដល់ទីនេះពេលរត់ក្នុងខាងលើបានណាកាលណាយើងដុតខ្មោចផ្ងាខ្មោចហ្នឹងវាអាចសរសៃទាញតែដុតផ្ងាងើបងឹបបើលអស់ហ្មងនឹងរត់ម៉ត់ភិក្ខុសម័យព្រះហ្នឹងញោមកាលមុនអត់មានចវោប្រើត្រឹមត្រូវណាដើរបាំងស្គលយោសម្ពុតសសដែលគេរុំសាកសពខ្មោចហ្នឹងណាបាំងស្គលតាមកន្លែងស្មោសានទីស្មោសានលោកបាំងស្គលយោអនិច្ចាវតសង្ខារាឧបាទវិយធម្មមេណោអចិរង្គវតយ៉ាងកាយោចដាមនឹងបាំងស្គលយោណែស្លាប់តែខ្មោចនឹងតាមពិតមិនមែនជាវិញ្ញាណរបស់អ្នកស្លាប់នឹងទេគឺអមនុស្សព្រោះខ្មោចសាកសពនឹងអមនុស្សវាចុចស៊ីសាកសពខ្មោចណានឹងអាកំពុងអាស៊ីឆ្ងាញ់លោកតបាំងស្គលទាញយោទាញខោខោខោអមនុស្សវារំខានវាស៊ីសាកសពយីលោកនេះមិនរំខានអញស៊ីចូលសន្ធឹកក្នុងសាកសពនឹងងើព្រឹបលោកតកអង្គផ្អើលរត់អង្គខ្លះរបូតស្បង់អស់អលេងដល់វត្តចេតពន្ធរត់ផ្អើលដល់វត្តចេតពន្ធទូលព្រះសម្មាសម្ពុទ្ធបបិទ្ធបងនេះខ្មោចលោកសាហាវបងខ្មោចលោកយើងជឿថាមានខ្មោចណាមកពីអញ្ចឹងហើយតាមពិតអមនុស្សទេពូអមនុស្សអ្នកលោកអំឡាក់យើងទេប៉ុណ្ណាអនុមោទនា
មើលទៅចិត្តភ្លៀងហើយពុំបានទេយូរទេខ្លាចភ្លៀងមកនឹងសើមយាយយាយអស់ទូទេវិញជេម៉ែអាត្មាទៀតណាអានឹងគឺប៉ុណ្ណឹងហើយសង្ខេបសង្ខេបប៉ុណ្ណឹងចាស់ព្រោះកិច្ចជាបណៈកិច្ចច្រើនទៀតបងមានច្រើនណាស់អញ្ចឹងគឺការសម្ដែងពធទេសនាមានប្រមាណប៉ុណ្ណេះក៏សន្មតថាចប់ប៉ុន្តែមិនបញ្ចប់សុទ្ធប្រមាណមកដល់កងការមហាកុសលអត់ទេបន់នឹងជូនដល់បងអូនប្រុសណាវីលីវ៉ាទៅវីលីវ៉ាដែលបានជាកម្មទៅក្នុងជនមានអាយុ22ឆ្នាំហ្នឹងគឺសូមទទួលយកនៅបន់ដែលកូនចៅជាពិសេសអាត្មាភិបាលទៅជូនហើយទៅឲ្យហ្នឹងក៏ណាសូមបានចំណាយបន់ហើយងាកក្រោយមកក៏ឲ្យពោឲ្យជ័យដល់ញាតសាច់សាលហិតទាំងអស់គ្នាមកចំណាយសុខបែបមនុស្សកងការមហាកុសលជូនបន់ដល់ញាតញោមពុទ្ធបរិស័ទដែលអញ្ជើញមកចូលរួមក្នុងកម្មវិធីបន់នេះសូមបាយបាយបងប្អូនចាក់ទៅគ្រប់គ្នាគ្រប់ព្រះអង្គសូមអនុមោទនាការសម្ដែងពធទេសនាមានប្រមាណប៉ុណ្ណេះសន្មតថាចប់តែប៉ុណ្ណេះឯងអង្វេអេវ៉ាំងបាទ